បតាយៈឆ្នាំនេះគឺថាសបាយញាក់សាច់ហ្មងអ្នកគ្នាឃើញតែខាងដើមវីដេអូទៅដឹងហើយថាពួកខ្ញុំសបាយប៉ុណ្ណាខ្ញុំអត់ដែររំលងទេគឺទៅជារៀងរាល់ឆ្នាំព្រោះនៅពេលដែលតែមើលមានអារម្មណ៍ថាសបាយ enjoy ជាមួយនឹងតុក្កតាដែលគាត់ច្នៃថ្មីហើយ concept ឆ្នាំនេះគឺជាប្រភេទសត្វពូជកម្រនៅក្នុងប្រទេសកម្ពុជាយើងតែភាគច្រើនគាត់ច្នៃនៅតាមសាលារៀននិងអង្គការនីមួយៗនៅក្នុងខេត្តសៀមរាបហើយបើមិនបើបែប fairy tale នេះស្អាតខ្លាំងហ្មងនិយាយពីថាឃើញហើយគឺរំភើបសប្បាយចិត្តជំនួសពួកគាត់សម្រាប់អ្នកខេត្តសៀមរាបទាំងមូលជាពិសេសក្មេងៗគឺគាត់នាំគ្នាទៅមើលច្រើនខ្លាំងមែនទែននិយាយទៅសប្បាយរហូតហ្មងអ្នកសៀមរាបចឹងកុំភ្លេចគឺគេប្រពឡើងជារៀងរាល់ឆ្នាំហ្មងបន្ទាប់ពីមើលគេហើយស្រេកទឹកមានអារម្មណ៍ថាចង់ញ៉ាំអីត្រជាក់បន្តិចចឹងខ្ញុំរីក comment អ្នកនរគ្នាជាមួយនឹងទឹកកឡុកបាត់ដំបងតែលក់នៅសៀមរាបទេខ្ញុំមួយគាត់យូរហើយគាត់លក់នៅក្រោមដើមពោមាត់ស្ទឹងយើងហ្នឹងហើយខ្ញុំចាប់ចិត្តដងខ្ទិះកឡុកកន្លែងគាត់គឺឆ្ងាញ់ហ្មងបន្ទាប់ពីបានទឹកកឡុកហើយខ្ញុំក៏ scan pay លុយឲ្យគាត់តាមទម្លាប់របស់ខ្ញុំជាមួយនឹង LOLC Mobile ទៅណាមកណាក៏ខ្ញុំអត់ដែរភ្លេចជាមួយនឹង LOLC Mobile app នេះដែរជាពិសេសគឺប្រើប្រាស់ជាមួយនឹង account ប្រាក់រៀលខ្មែរហ្នឹងហ្មង scan បានលឿនរហ័សនិងសុវត្ថិភាពហើយមិនត្រឹមតែប៉ុណ្ណោះទេអាជីវករនិងអ្នកប្រើប្រាស់ mobile app មានឱកាសឈ្នះរង្វាន់ជាច្រើនទៀតផងដែរនេះជារូបអតិថិជនដែលបានឈ្នះទឹកប្រាក់ពីការប្រើប្រាស់ LOLC Mobile ហើយសម្រាប់រង្វាន់ខែក្រោយនៅតែមានចែកជាបន្តចឹងសម្រាប់អ្នកដែលប្រើប្រាស់ជាមួយនឹង mobile app នឹងមានឱកាសឈ្នះរង្វាន់ជាច្រើនទៀតកុំភ្លេចប្រើប្រាស់ជាមួយនឹង LOLC Mobile ទាំងអស់គ្នាហើយចុងក្រោយចង់ប្រាប់ថាដូងខ្ទិះកឡុកនេះឆ្ងាញ់ហ្មង